អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកុំគិតថាកែសំភោះហើយមានគូល្អនៅចាំនារីដែលកែមុខខ្លាយជាទេពអប្សរទេពេលនេះខ្លាយជាស្ត្រីមេម៉ាយហើយដោយសារតែចាតើមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រទេសវៀតណាម កាលពីឆ្នាំ2017នៅក្នុងបណ្ដាញសង្គមមិនថាក្នុងហ្វេសប៊ុករឺបណ្ដា website ព្រោះថាពេលនាងខ្លាយជាស្រីស្អាតហើយនៅក្មេងវ័យទៀនដែលមានអាយុទៅតែ25ឆ្នាំប៉ុណ្ណោះប៉ុន្តែគ្រប់យ៉ាងគ្មានអ្នកណាមើលឃើញនោះទេគឺក្រោយរៀបការបានប៉ុន្មានខែនាងក៏បានលែងលះគ្នាវិញក្រោយមានកូនតូចជាមួយនឹងគ្នាហើយពេលនេះរូបគេមានអាយុ3ឆ្នាំហើយចំពោះមូលហេតុនោះដោយសារតែពួកគេមិនបានស្រឡាញ់គ្នា ដោយរៀបការតាមឪពុកម្ដាយហើយណាមួយគ្រប់គ្នាគិតថាសម្រាប់កែសម្ផស្សរបស់នាងគឺអាចធ្វើឲ្យពួកគេស្រឡាញ់គ្នាតែទីបំផុតសម្រាប់របស់នាងមិនអាចយកឈ្នះចិត្តខាងប្រុសនោះបានឡើយដោយរូបគេអះអាងថាមិនមែនរូបលោកគិតលើរូបសម្រាប់ឬបែបណានោះទេតែលោកនឹងនាងមិនអាចទៅមុខនឹងគ្នារួចមិនអាចចុះសម្រុងនឹងគ្នា ព្រោះលោកមិនបានស្រឡាញ់នាងតាំងតែពីដើមមកម្ល៉េះយ៉ាងណាមិញនេះគឺជាមេរៀនមួយសម្រាប់ជីវិតគូទូទៅសូមកុំរៀបការដោយមិនបានស្រឡាញ់គ្នារួចគិតថាក្រោយរៀបការនឹងស្រឡាញ់គ្នានោះព្រោះគ្រប់យ៉ាងមិនដូចការគិតទេជួនកាលអ្នកខ្លះស្រឡាញ់គ្នាហើយអ្នកខ្លះទៀតក៏មិនបានស្រឡាញ់គ្នាដដែលនៅតែមិនអាចចុះសម្រុងនឹងគ្នាតួយ៉ាងមើលតែនារីម្នាក់នេះ បើទោះបីជានាងបានកែសម្ផស្សឡើងស្រស់ស្អាតមុននឹងរៀបការក៏ដោយក៏មិនអាចឲ្យប្រុសម្នាក់នោះស្រឡាញ់នាងបានដែរដោយសារតែការរៀបការរបស់ពួកគេត្រូវបានឪពុកម្ដាយទាំងសងខាងបង្ខំតែប៉ុណ្ណោះចាបងប្អូនមួយចំនួនធំប្រកាសជានៅចាំនារីរូបនេះដែលផ្លាស់ប្ដូរពីនារីដែលមានមុខមាត់មិនស្អាតខ្លាយទៅជានារីដ៏ស្រស់ស្អាតប៉ុន្តែក្រោយពីរៀបការរួច ជីវិតគូរបស់គាត់គឺមិនសមប្រកបនោះទេរៀបការមិនទាន់ដល់មួយឆ្នាំផងពួកគាត់ក៏បានលែងលះគ្នាបច្ចុប្បន្នគឺគាត់បានបន្សល់នៅកូនស្រីមួយរូបដែលខ្ជូតគួរឲ្យស្រឡាញ់ទៀតចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា